គណៈធម្មភាពសូមលើកយកប្រធានបទមួយនិយាយពីវិធីរងាប់សេចក្តីក្រោធដែលយើងគ្រប់គ្នាទាំងអស់តែងតែជួបប្រទះក្នុងជីវិតតិចច្រើនតាមកម្រិតនៃការអប់រំចិត្តរៀងៗខ្លួនសេចក្តីក្រោធនឹងវាអាចធ្វើឲ្យយើងញ័រទាំងកាយញ័រទាំងចិត្តញ័របេះដូងធ្វើឲ្យនិយាយក៏ខុសហើយសម្រាប់ចិត្តក៏ខុសពេលខ្លះផ្ទុះទៅជាអំពើហិង្សាអាចវាយតតធៈគ្នាថែមទៀតផងហើយអាចធ្វើឲ្យកើតជំងឺបេះដូងរហូតដល់អ្នកខ្លះកើតជំងឺដាច់សរសៃឈាមគូបាលហើយពេលខ្លះទៀតអ្នកខ្លះអាចទៅជាដេកមិនលក់បក់មិនលហើយគំនុំគុំគួនខាងក្រោតឆ្លោះប្រកែកទាស់តែងគ្នានៅក្នុងកន្លែងធ្វើការស្ថាប័នរដ្ឋឯកជនហ្នឹងគឺមានរឿងច្រើនណាស់ដោយសារយើងខឹងហើយមិនចេះគ្រប់គ្រងកំហឹងហ្នឹងហើយរហូតដល់អ្នកខ្លះគុំគួនគ្នាសងសឹកគ្នាថែមទៀតផងអាហ្នឹងរឹតតែគ្រោះថ្នាក់ទៅទៀតអញ្ចឹងបើយើងដឹងថាយើងឆេវឆាវច្រើនជាមនុស្សល្ហុងខ្ចីយើងចាប់ផ្ដើមតាំងចិត្តថាយើងនឹងត្រូវកែកំហឹងហ្នឹងត្រូវគ្រប់គ្រងកំហឹងហ្នឹងយើងដេញវាចេញពីចិត្តរបស់យើងមិនទាន់បានទេប៉ុន្តែយើងដឹងថាខ្មោចខឹងហ្នឹងវានៅក្នុងចិត្តរបស់យើងហើយត្រូវតាមដានវានៅពេលដែលខឹងកើតឡើងមានស្មារតីមួយតាមដានថាកំហឹងរបស់អញកើតឡើងហើយហើយព្យាយាមទប់វាឆ្កឹះវាចេញពីចិត្តរបស់យើងបើយើងគិតទៅលើបុគ្គលហ្នឹងធ្វើឲ្យយើងក្តៅក្រហាយកុំសូវគិតហើយបើយើងគិតទៅលើរឿងហ្នឹងនាំឲ្យមួម៉ៅកុំសូវគិតរឿងហ្នឹងបើឧទាហរណ៍ថានៅកន្លែងហ្នឹងវាស្មុគស្មាញវាមួម៉ៅទេឧទាហរណ៍ទៅខាងក្រៅជួបជាមួយនឹងមិត្តភ័ក្តិជជែកគ្នាឬក៏ relax ដូចថារំហែកាយមួយរយៈអញ្ចឹងទៅក៏វាអាចធូរស្រាលបានខ្លះប៉ុន្តែវាមិនទាន់បាត់ទេកំហឹងនៅក្នុងចិត្តរបស់យើងហ្នឹងវាចាំបាច់ត្រូវតែមាននៅខន្តីការអត់ធន់ចេះទទួលយកពាក្យពេចន៍អ្នកដតីដែលមិនសមរម្យមនិយាយមកលើយើងកុំអាលតបតទាំងកំហឹងទៅវិញពេលណាខឹងកុំអាលនិយាយកុំអាលសម្រេចចិត្តពេលដែលកំពុងខឹងហ្នឹងពីព្រោះនិយាយទៅភាកច្រើនគឺខុសហើយសម្រេចចិត្តភាកច្រើនទៅនឹងនាំឲ្យមានវិបដិសារីថ្ងៃក្រោយមួយទៀតត្រូវមានការចេះលើកលែងទោសដល់អ្នកដតីនៅពេលដែលគេធ្វើអីឆ្គាំឆ្គងល្មមតិចតួចល្មមអាចបំភ្លេចទៅបានយើងគួរបំភ្លេចទៅកុំយកភ្លើងនឹងមកអោបនៅក្នុងដើមទ្រូងហើយចេះតែស្រែកថាល្មិចបានក្តៅម៉េះល្មិចបានជីវិតនឹងវាស្មុគស្មាញម៉េះល្មិចបានខ្ញុំនឹងវាពិបាកជាងគេមិនតាមពិតអ្នកដែលនាំឲ្យខ្លួនឯងពិបាកគឺអ្នកដែលអោបកសោបទុកនៅក្នុងដើមទ្រូងហ្នឹងអាភាពមួម៉ៅក្តៅក្រហាយខឹងអអន់សុពន្ធចិត្តអ្នកដតីហ្នឹងយើងយកមកអោបនៅក្នុងទ្រូងហ្នឹងហើយចេះតែស្រែកថាពិបាកម៉េះពិបាកម៉េះមិនព្រមលែងវាចេញមិនព្រមបោះវាចូលក្នុងធុងសម្រាមទេអញ្ចឹងរឿងណាដែលអាចលើកលែងទោសបានគួរតែលើកលែងទោសទៅពីព្រោះបើយើងមិនលើកលែងទោសទៅយើងជាអ្នកធ្ងន់យើងរែកកាន់តែធ្ងន់ទៅធ្ងន់ទៅហើយយើងដើរអត់បានទៅមុខឆ្ងាយទេគោលដៅក្នុងជីវិតនឹងអត់បានវែងឆ្ងាយហើយមិនបានសេចក្តីសុខទៀតអានឹងមួយមួយទៀតគឺមាននៅមេត្តាជារឿយៗ
អាមេរោគកំហឹងនេះវាដុះនៅក្នុងចិត្តរបស់យើងនឹងវាខ្លាយទៅជាស្នឹមខ្លាយទៅជាច្រេះហើយហើយវាពិបាកនឹងដុសខាត់សម្អាតណាស់ហើយมันអាចដាក់ថ្នាំមកគ្រាប់ធ្វើឲ្យកំហឹងនឹងបាត់បានទេបានទេអញ្ចឹងវាត្រវាតលត្រូវការយើងដុសខាត់សម្អាតរឿយរឿយវាហាក់ដូចជាថាបើអ្នកធ្វើឆ្លាក់ពុទ្ធរូបអញ្ចឹងមិនមែនយកប្រដាប់ដុសនឹងដុសមកឆ្វាច់ទៅអាលោងឯងមិនមែនត្រូវការដុសខាត់ដុសខាត់ទៅមកទៅមកទើបពុទ្ធរូបនឹងស្អាតទៅបានយ៉ាងណាខួរក្បាលរបស់យើងនឹងក៏អញ្ចឹងដែរវាត្រូវការយកអារឿងល្អល្អយកអាគំនិតល្អល្អយកអាការគិតល្អល្អនឹងយកមកទុកក្នុងខួរក្បាលទើបអាការគិតអាក្រក់អាក្រក់នឹងវាអត់មានពេលចូលមកពីព្រោះយើងរវល់តែគិតរឿងល្អល្អអញ្ចឹងការចម្រើនមេត្តានេះជាវិធីសាស្ត្រមួយដែរហើយការចម្រើនមេត្តានឹងត្រូវតែជានិច្ចកាលចឹងទៅជួបអ្នកណាក៏ញញឹមញញែមរស់រាយរាក់ទាក់ហើយបើនិយាយនឹងក៏ត្រូវឆែកមើលបេះដូងខ្លួនឯងសិនដែរមុននឹងនិយាយចេញមកនោះតើមានបំណងឲ្យគេឈឺចាប់តើវាក្តៅឈួលមកពីក្នុងទេអានឹងដូចថាពេលណាកំហឹងនឹងកើតឡើងយើងដេញឧទាហរណ៍បើសិនជាចោលចូលផ្ទះយើងដេញវាចេញពីផ្ទះយើងមិនឲ្យវាចូលវាចូលមកវាលួចទ្រព្យសម្បត្តិយើងយ៉ាងណាកំហឹងនឹងដូចជាចោលមកលួចប្លន់សេចក្តីសុខក្នុងចិត្តយើងតើវាមកយើងត្រូវដេញវាចេញពីចិត្តរបស់យើងចំណុចមួយចុងក្រោយដែលល្អគឺថាមានបញ្ញារៀនស្វែងយល់អំពីដំណើរនៃជីវិតនេះពីព្រោះជីវិតនេះវាមិនមែនចេះតែបានអីតាមយើងចង់ទេវាមានពេលខ្លះបានវាមានពេលខ្លះមិនបានវាមានពេលខ្លះមានរឿងល្អវាមានពេលខ្លះមានរឿងមិនល្អជារឿងធម្មតានៃជីវិតហ្នឹងពេលខ្លះកូនស្ដាប់ពេលខ្លះកូនមិនស្ដាប់ពេលខ្លះរស់ស៊ីខ្លាចពេលខ្លះរស់ស៊ីចំណាញ់ពេលខ្លះគេសរសើរពេលខ្លះគេនិន្ទាហើយមានបញ្ញាទទួលស្គាល់ការពិតនៃជីវិតថាជីវិតហ្នឹងវាត្រូវតែអញ្ចឹងវាមានជួបវាមានព្រាត់វាមានល្អវាមានអាក្រក់ពេលរឿងដែលវាកើតឡើងគឺយើងអត់សូវភ័យដែរដូចជាចេញវិញ្ញាសាមករាល់ថ្ងៃហើយបើយើងមិនត្រៀមខ្លួនទេយើងមិនព្រមទទួលស្គាល់មិនរៀនមេរៀនជីវិតនឹងឲ្យចេះទេពេលជីវិតនឹងឲ្យវិញ្ញាសាយើងមកយើងប្រឡងធ្លាក់យើងមួម៉ៅយើងក្តៅក្រហាយយើងតុកសិចយើងអន់ចិត្តយើងឆេវឆាវអានឹងយើងប្រឡងធ្លាក់តលមានបញ្ញាវិធីសាស្ត្រផ្សេងៗទៀតឧទាហរណ៍ថាខឹងទៅងូតទឹកខំទុស្រែកអីចឹងទៅរហូតដល់ប្រទេសខ្លះគេបោកចានបោកឆ្នាំងអីចឹងទៅដើម្បីឲ្យបន្ថយកំហឹងជាវិធីសាស្ត្រអាចបន្ថយកំហឹងដែរប៉ុន្តែមិនមែនជាថ្នាំព្យាបាលទេអាហ្នឹងវាឧបមាដូចជាយើងឈឺជំងឺហើយដល់ពេលយើងយកថ្នាំស្ពឹកមកចាក់ចឹងវាបាត់អាឈឺហ្នឹងមែនអាស្នាមរបួសហ្នឹងវាបាត់ឈឺមែនប៉ុន្តែវាមិនបានព្យាបាលទេយ៉ាងណាអាបោកចានអាបោកឆ្នាំងអាទៅផឹកទៅស៊ីទៅបិឈឺចិត្តគេហ្នឹងវាជាថ្នាំស្ពឹកទេប៉ុន្តែមិនមែនជាថ្នាំព្យាបាលជំងឺកំហឹងនៅក្នុងខ្លួនទេដូច្នេះមានតែការទទួលស្គាល់ថាខឹងហ្នឹងមិនល្អហើយតាំងចិត្តថាត្រូវកែវាចំណុចទី1ចំណុចទី2គឺថាយើងត្រូវចេះមានខន្តីចេះអត់ធន់មិនតបតទាំងកំហឹងភ្លាមភ្លាមទេចំណុចទី3គឺត្រូវចេះលើកលែងទោសអ្វីណាដែលយើងអាចលើកលែងបានយើងគួរតែលើកលែងហើយចំណុចទី4គឺថាយើងមានមេត្តាជាប្រចាំរឿយរឿយក្នុងបេះដូងរបស់យើងនឹងតិចទាំងកាយតិចទាំងចិត្តមនុស្សជុំវិញខ្លួនក៏យើងបានសុខដោយសារ
មេត្តារបស់យើងហើយចំណុចទី5ត្រូវមានបញ្ញាទទួលស្គាល់ការពិតនៃជីវិតនេះទើបជីវិតនេះមិនសូវមានទុក្ខច្រើនហើយអាចលះបង់កំហឹងតែកណាកំហឹងតិចទៅចិត្តរបស់យើងក៏បានសុខច្រើនដែរអរគុណច្រើនច្រើនរបស់មនុស្សយើងសពថ្ងៃហ្នឹងគឺមកពីគិតច្រើនពេកតែចិត្តរបស់មនុស្សយើងមានទួនាទីសម្រាប់គិតហ្នឹងឯងប៉ុន្តែថាបើយើងគិតញ៉ែញ៉ៃច្រើនពេកវាទៅជាទុកច្រើនទៅវិញកាលណាយើងចេះតែប្រមូលរឿងអារឿងអត់ប្រយោជន៍អារឿងក្តៅក្រហាយដូចថាយើងដើរប្រមូលសម្រាមយកមកទុកក្នុងខ្លួនយើងក្នុងគូក្បាលយើងអញ្ចឹងណាអានឹងគូក្បាលយើងចាប់ផ្ដើមឈឺចិត្តរបស់យើងចាប់ផ្ដើមឈឺថាហេតុអីបានឈឺថាមកពីយើងយកអាហាររបស់ចិត្តហ្នឹងវាសិតតអាហារអត់គុណភាពសិតតរឿងក្តៅក្រហាយអារឿងមួម៉ៅអារឿងសាហាវកាប់សម្លាប់អីចឹងទៅចិត្តយើងវារន្ធត់តាឬក៏ជួនកាលអ្នកខ្លះទៅវាព្រួយវាបារម្ភវាភ័យវាគិតច្រើនវារឿងនេះរឿងនេះរឿងកូនរឿងប្រពន្ធរឿងផ្ទះរឿងសបាយរឿង business រឿងហើយដល់ពេលវាអញ្ញាអញ្ញៃពេកទៅវាធ្វើឲ្យចិត្តហ្នឹងកើតជំងឺវាដូចជាកាពះដាក់មកហូបអញ្ញាអញ្ញៃឬក៏ហូបច្រើនពេកអញ្ចឹងទៅទៅ buffet អាងតែបងលុយឲ្យគេហើយកាយងាត់កាយញាត់អញ្ចឹងអាយុខ្លីវិញទេមិនវែងទេដើម្បីអាយុវែងបើសិនពេតគេប្រាប់ថាអាយុវែងវាតលតែហូបអាហារហ្នឹងល្មមហើយហូបអាហារហ្នឹងមានគុណភាពល្អទៅទៀតហើយអាសាអេកសសាយហាត់ប្រាណទៅទៀតដូចគ្នានឹងផ្លូវចិត្តដែរមុននឹងយកអាហារឲ្យចិត្តហ្នឹងវាតលតែរើសដែរអាហារណារឿងណាដែលវានាំឲ្យចិត្តហ្នឹងវាចម្រើនរឿងណាដែលវានាំឲ្យចិត្តហ្នឹងរីករាយអន្សំរឿងល្អនិយាយរឿងល្អគិតរឿងល្អហើយធ្វើតែអំពើល្អអញ្ចឹងតែបើមើល Facebook វិញកុំសូវមើលអារឿងកັບចាក់អារឿងជេរបន្តិចគ្នានឹងពេកកុំសូវ Share កុំសូវ Comment ពេកហើយសម្បីគិតម្នាក់ឯងហ្នឹងក៏ត្រូវតែគិតរឿងណាដែលវានាំឲ្យមានប្រយោជន៍ញោមស្រីថ្មផ្ដាំថាបើគិតទៅចេញមាសចេញប្រាក់ចាំគិតឲ្យច្រើនបើថាគិតទៅក្តៅក្រហាយកុំសូវគិតច្រើនពេកហើយមានស្មារតីនៅក្នុងធម៌លោកហៅសតិសតិហ្នឹងយើងប្រែមកវិញថាស្មារតីហ្នឹងនិយាយឲ្យស្រួលគឺថាតាមអង្គរៈតាមដានចិត្តរបស់យើងតែពេលណាចិត្តយើងមួម៉ៅក្តៅហើយស្មុគស្មាញចិត្តហ្នឹងអូចិត្តឡើងដើរផ្លូវខុសហើយវាហាក់ដូចជាថាតែយើងដឹកគូឲ្យវាស៊ីស្មៅអញ្ចឹងតាមភ្លឺស្រែអញ្ចឹងហើយអាគូហ្នឹងវាខូចណាតែយើងប្រហែលវាទៅស៊ីស្រូវគេសងខាងផ្លូវហ្នឹងណាចាំម្ចាស់ហ្នឹងតែពេលវាទាញវាទៅស៊ីស្រូវគេត្រូវទាញខ្សែហ្នឹងមកស្មារតីហ្នឹងទាញចិត្តហ្នឹងណាគប់ទៅស៊ីស្រូវគេហ្នឹងអញ្ចឹងហើយបើរឿងណាមិនទាន់មកដល់ទេគុំសើបង្កើតរឿងអត់ទាន់ដល់ហ្នឹងហើយមកបន្លាចចិត្តខ្លួនឯងធ្វើការណាដែលត្រូវធ្វើថ្ងៃហ្នឹងធ្វើឲ្យហើយស្អែកឡើងជួបរឿងល្អក្តីរឿងមិនល្អក្តីហ៊ានទទួលញញឹមរស់រាយថាជីវិតវាអញ្ចឹងហើយវាមានរឿងល្អខ្លះមិនល្អខ្លះហើយយើងគុំសើកាត់ទុកដែរអរគុណច្រើន។